ស្ដីទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃដើរលេងទៀតហើយគឺជាថ្ងៃសម្រាប់ទៀតហើយថ្ងៃនេះយើងនាំគ្នាទៅលេងកោះពស់ The first time នេះថ្ងៃនេះឥឡូវថ្ងៃខ្ញុំទៅលេងទៅលើកទី1ហ្នឹងឡើងមកថតទៅលេងហ្នឹងគោលម្ដងគឺទៅថតទេលើស្ពានមកដល់កន្លែងស្ពានហើយមានអីនៅនោះស្អាតតាទេសភាពម្យ៉ាងទៅពីអ្នកប្អូនទេសភាពស្អាតហើយវាថារៀងថ្ងៃនេះរៀងស្ងប់ស្ងាត់អត់សូវមានមនុស្សណាខ្ញុំពងនៅលើស្ពានហើយជិះទៅដល់កណ្ដាលស្ពានដើម្បីមើលទេសភាពប៉ុន្តែថ្ងៃនេះចំថ្ងៃវារៀងខ្យល់ប៉ុន្តែមិនអត់ភ្លៀងទេមិញបញ្ចូលសំឡេងភ្លេចបិទដង្ហែលចឹងទៅវាលឺរឿងសាយឡើងរៀងស្ងាត់វិញហើយឥឡូវនេះកំពុងតែនៅលើស្ពានណាកំពុងមើលទេសភាពចឹងអូដល់ពេលឡើងទៅលើនឹងស្រឡះល្អស្អាតណាមានអីស្ពានមើលទៅដូចរឹងមាំតាហើយនេះម្ដុំនេះកន្លែងនេះធ្លាប់ដើរចាក់ត្រីនៅហ្នឹងជីឯងតែជីទូកតាម10000ទៅវិញទៅមក10000ទៅចាក់ត្រីហ្នឹងឲ្យយប់ឡើងចាក់ត្រីស្ទូចត្រីអីចឹងណាអានេះថតពីអ្នកប្អូនគេទៅមើលខាងនោះណាខាងនោះបើខាងនេះវិញនេះកន្លែងនោះខ្យល់ខ្លាំងមែនតើខ្យល់ខ្លាំងណាតែខ្ញុំទៅដូចជាខ្ទង់ម៉ោងប៉ុន្មានទេម៉ោង3ស្ងាត់អត់សូវមានមនុស្សទេទុកឲ្យសេជូនៅធ្វើការម្នាក់ឯងណាខ្ញុំលាក់ហត់ចំថ្ងៃសៅរ៍អាទិត្យណាមើលទេសភាពស្អាតណាលើកទី1ខ្ញុំមកផ្លូវហ្នឹងជ្រុលមកមុនដំបូងថានងគ្នាមកត្រឹមលើស្ពានហ្នឹងទេដល់ពេលហើយនិយាយចុះនិយាយឡើងចូលទៅក្នុងមើលបដ ாய் ទៅជិះមើលតាមផ្លូវអញ្ចឹងទៅនេះក្រុមនេះព្រៃត្រជាក់ល្អនឹងដើរប្អូនសួរអញ្ចឹងដល់កន្លែងហ្នឹងមានគុយអត់ទេនៅហ្នឹងមានគុយអត់ទេណាប៉ុន្តែក្នុងនោះមានស្វាច្រើនណាស់នេះហើយអាដើមនេះក៏យ៉ាងខ្ញុំមានអារម្មណ៍ថាស្លឹកវាចេញមកសផ្កាប្អូនខ្ញុំថាស្លឹកខ្ញុំថាផ្កាមើលក៏យ៉ាងស្អាតណាស់មើលទៅចម្លែកដល់ពេលយើងជិះមកទៅវាចេញមកសអញ្ចឹងណាគេគួយចាំឲ្យខ្ញុំថតរូបសិននៅ stand by ចាំនៅនេះខ្ញុំនេះអ្នកថតមានអីថ្ងៃអាទិត្យមានតែដើរលេងហ្នឹងហើយតើមើលកន្លែងនេះកន្លែងនោះសូមនិយាយទៅនៅកន្លែងហ្នឹងកោះហ្នឹងពីមុនវាកោះអភិជនទេណាហើយកោះអភិជនកោះឯកជនគេហើយនឹងដឹងដែរតែនៅនឹងមានតែគេធ្វើផ្លូវស្អាតណាហើយកន្លែងឆ្នេរនៅហ្នឹងខ្ញុំគិតថាស្អាតដែរឆ្នេរវាមើលទៅសំខាន់គេដាំដើមអីគេដាំស្រល់ណាដាំស្រល់ហ្នឹងឃើញស្អាតណានេះគេកំពុងតម្រង់ទៅហើយតម្រង់ទៅនិយាយទៅជិះតែមួយផ្លែតដែរហ្នឹងមួយផ្លែតដល់ឡាកន្លែងparking គេនេះចំណតរថយន្តគេហើយកន្លែងនេះលេងគេចាក់លេងគេដាក់អីគេស្អីគេថ្មអញ្ចឹងទៅជិះទៅល្អិល principal ទេតានេះកន្លែងចំណតហ្នឹងថោកទេតាខ្ញុំទៅពីអ្នកបងខ្ញុំអត់តែដូចជា2រៀលហ្នឹងណាគឺថាម្នាក់10000ម្នាក់10000ពីណាអត់ទេតែ2នាក់អស់តែ2រៀលដាក់ម៉ូតូទៀតនេះអានេះកន្លែងចូលទៅក្នុងហើយកន្លែងឆ្នេរខ្ញុំគិតថាកន្លែងហ្នឹងដំបូងឡើយខ្ញុំគិតមើលទៅតាម YouTube អីគេផុសតាម page គេថាអត់សូវស្អាតអីចឹងណាប៉ុន្តែខ្ញុំគិតថាស្អាតមើលទៅវាស្អាតបើជាពិសេសអាដើមស្រល់នេះអាដើមស្រល់កណ្ដាលហ្នឹងឡើងស្អាតឡើងអែហ្មងគ្រាន់ឆ្នេរក៏នៅឆ្នេរវាអត់សូវខ្សាច់វាពណ៌សអញ្ចឹងណាគ្រាន់សាច់វារាងក្រហមតែមើលទេសភាពជុំវិញស្អាតហើយមើលទៅវា clean ទៀតវាអត់សូវមានសម្រាមអីចឹងណាមើលនេះដើរទៅហើយរៀងស្ងាត់អត់សូវមានមនុស្សទៅលេងច្រើនទេខ្ញុំជួយចិត្តចឹងសម្រាប់ខ្ញុំគិតថាស្អាតដែរប៉ុណ្ណឹងមានអីហើយនេះកន្លែងដើមស្រល់នេះស្អាតទេកន្លែងហ្នឹងស្អាតណាស់មើលកន្លែងហ្នឹងស្អាតណា
អត់មានអ្នកចូលតួថតឲ្យថតខ្លួនឯងបដ ாய் អ្នកចូលតួពងសេតអ្នកមកមួយពងសេតដាក់ខ្លួនឯងបដ ாய் ពី3វីដេអូស្អាតមែនតាណាថាអត់ស្អាតមិនស្អាតមើលទេសភាពគេហើយរៀង clean ទៀតគាត់ថាដូចខ្ញុំនិយាយអញ្ចឹងវាខ្សាច់អត់សូវចាំងចែងដូចគេអញ្ចឹងតែបើរឿង clean ហើយទេសភាពនឹងដើមឈើហ្នឹងគឺស្អាតមែនខ្ញុំអត់បានដើររៀងឆ្ងាយទេខ្ញុំគ្រាន់មកតែចិត្តបន្តិចបន្តួចហ្នឹងកន្លែងតិចហ្នឹងអត់បានដើរឆ្ងាយជុំវិញហ្នឹងទាំងអស់ទេពួកអីនឹកឃើញថាកន្លែងណាក៏ដូចកន្លែងណាអញ្ចឹងណាហើយកន្លែងនេះគ្នាលយទេកន្លែងស្អាតណាវាទៅវាថាវាដូចដក់ទឹកអញ្ចឹងណាឥឡូវដូរមកកន្លែងប្រោននេះផឹកកាហ្វេនេះបាត់ហើយ enjoy life ពីអ្នកកញ្ញាជ្រុបព្រៃរបស់យើងនេះបានមិនប៉ោះដែរឲ្យគាត់ថតរូបឲ្យនេះស្អាតមែនតើបងខ្ញុំគាត់ប្រកែថតណាថតឲ្យខ្ញុំឡើងស្អាតអូខេមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាបាយបាយកុំភ្លេចតលេងកំពុងសោមបងប្អូនគ្នាផងបាយបាយ